យឿងគ្រុបគ្នាសុទ្ធតែមាននៅក្តីសុបិនប៉ុន្តែមិនមែនគ្រុបគ្នាសុទ្ធតែគ្រប់ត្រនឹងជឿថាក្តីសុបិនរបស់យើងអាចខ្លាំងជាការពិតឡើយគ្មាននរណាជឿលើយើងទេប្រសិនបើយើងមិនតวนធ្វើវាឲ្យសម្រាប់បានតើមានប្រយោជន៍អ្វីដែលយើងត្រូវស្វែងរកការគ្រប់ត្រពីមនុស្សដែលមិនជឿថាការគ្រប់ត្ររបស់គេវាអាចជាកម្លាំងចិត្តសម្រាប់យើង ពេលនឹងឈឺចាប់នៅពេលដែលគ្មាននរណាមະណិមេប្រមឈ្មោះឬក៏ប្រមធ្វើជាអ្នកដែលនៅចាំគាំទ្ររលជំហានរបស់យើងប៉ុន្តែជួនកាលការឈឺចាប់នោះហើយដែលជាកំពឡាំងជំរុញយើងឲ្យជឿលើខ្លួនឯងកាន់តែខ្លាំងជាងមុនអ្នកដែលឈររងចាំតែដៃអបអរយើងនៅពេលយើងរត់ទៅដល់ទីມັນដែលដឹងថាតើយើងរត់ហត់ប៉ុណ្ណា ប្រឹងប្រែងប៉ុណ្ណាហើយតើទូការឈឺចាប់អ្វីខ្លះទេប៉ុន្តែយើងខ្លួនឯងរមែងដឹងចនិចរឿងខ្លះវាពិបាកនឹងអោយអ្នកដដេីផ្ដលដំណ ্লাই ចំពោះវាប៉ុន្តែប្រសិនបើយើងបានឆ្លងកាត់វាដោយផ្ទាល់យើងនឹងអោយដំណ ্লাই កាន់តែខ្លាំងលើអ្វីដែលយើងទទួលបានទ ضم រួមតែធ្វើដំណើរដល់កន្លែងមួយដែលយើងចង់ទៅវាមិនមែនជារឿងងាយស្រួលឡើយប៉ុន្តែការរក្សាជំហរនៅកន្លែងនេះអោយនឹងវាកាន់តែជារឿងដែលពិបាក ដំបូងបំផុតយើងត្រូវជឿលើខ្លួនឯងជឿថាវាអាចមានមតិបាយនិងផ្លូវដើម្បីដោះទៅរកក្តីសុបិនមួយនោះវាជារឿងងាយស្រួលណាស់នៅក្នុងការបោះបង់ការតាំងចិត្តខ្លួនឯងដោយពឹងផ្អែកទៅលើហេតុផលនៃការរិះគន់ពីបេបជ្រីរបស់អ្នកដទៃ នៅពេលដែលយើងមិនស្គាល់ពីអ្វីដែលយើងកំពុងតែធ្វើនឹងមិនមានចក្ខុវិស័យច្បាស់លាស់នៅលើដំណើរផ្លូវដែលខ្លួនកំពុងតែដើរគឺពេលនោះឯងដែលទឹកមាត់អ្នកដតីនឹងជន់ជូរលិចដួងចិត្តរបស់យើងទាំងដែលពេលខ្លះយើងនៅមិនទាន់បានចែងដំណើរបានពាក់កណ្ដាលផ្លូវផងក៏មានដែរវាជារឿងងាយស្រួលទេដែលយើងទៅអង្គុយស្ដាប់មនុស្សនិយាយប្រាប់យើងពីភាពជោគជ័យដែលគេសម្រាប់បានលើអ្វីមួយ ប៉ុន្តែវាអត់ងាយស្រួលឡើយប្រសិនបើយើងឡើងស្ដាប់ហើយដើរចូលទៅអនុវត្តវាដោយផ្ទាល់ទីបំផុតយើងនឹងស្គាល់ពីនិយមន័យនៃចូកចៃនៅពេលដែលយើងសម្រេចបានអវ័យមួយដែលយើងប្រាថ្នាចង់បានអវ័យមួយដែលយើងកំណត់ហើយយើងនឹងស្គាល់ពីសុភមង្គលនៅពេលដែលយើងមានសេចក្តីពេញចិត្តចំពោះលទ្ធផលដែលយើងទទួលបាននោះ ទីបំផុតយើងដឹងថាការបរាជ័យវាជាផ្លូវដែលនាំយើងទៅកាន់ជោគជ័យការដែលដួររອບរយដងគឺដើម្បីតែការក្រកឆោឡើងវិញម្ដងឲ្យបោះចំហ៊ានទៅមុខម្ដងទៀតថ្ងៃនេះប្រសិនបើយើងស្គាល់ច្បាស់ពីអ្វីដែលយើងកំពុងតែធ្វើស្គាល់ពីផ្លូវដែលខ្លួនកំពុងតែដើរស្គាល់ពីគោលដៅដែលខ្លួនត្រូវទៅ ហើយជឿថាយើងអាចធ្វើវាបានចូលយើងធ្វើវាទៅហើយកុំបណ្ដោយឲ្យទឹកមាត់អ្នកដតីមានអធិបុគ្គលលើទឹកចិត្តរបស់យើងឲ្យសោះអត្ថបទនេះដកស្រង់ចេញពីសៀវភៅដែលមានចំណងជើងថាខ្យល់ដង្ហើមនៅទុំពัว120 121និង122ធ្វើល្អនោះនៅឲ្យស្រួលបារម្ភមកគ្រូខុងជឺធ្លាប់អះអាងថា ភាបរងមមរបស់ជាតិមួយវាការចែងពីសុចរិតភាពរបស់ជនសង្គមការស្វែងរកឧត្តមភាពកិត្តិយសតម្លៃពីខាងក្រៅគឺវាមិនពិបាកដោយការស្វែងរកសុចរិតភាពពីក្នុងខ្លួនឡើយបុគ្គលដែលមានសុចរិតភាពក្នុងខ្លួនតាមរយៈតំវើរបស់ខ្លួនក្តីតាមរយៈគុណនិតរបស់ខ្លួនក្តីនិងតាមរយៈសម្ដីរបស់ខ្លួនក្តីគឺជាមនុស្សដែលមិនចេះភ័យខ្លាចនិងអវ័យទាំងអអស់ ក្នុងសង្គមគឺมันខ្វះទេមនុស្សដែលមានចំណេះដឹងមានទ្រព្យសម្បត្តិមានកិត្តិយសមានតម្លៃមានឋានៈនិងមានទួលនីតិប៉ុន្តែមនុស្សដែលមានសេចក្តីរិទ្ធភាពពិតប្រាកដគឺមិនសូវមានចរានឡើយដោយសារតែចង់បានឧត្តមភាពទាំងប៉ុន្មានខាងលើគឺបានធ្វើឲ្យមនុស្សស្ទើរតែគ្រប់គ្នាប្រឹងប្រែងយកតែមែនទែនបើទោះបីជាតាមវិធីស្មកគ្រោកបែបណាក្តីសុភិសិទ្ធចិនពោលថា បាមិនឃើញក្តាមមច្ចុះគឺមិនស្រក់ទឹកភ្នែកតែមនុស្សខ្លះប្រឹងធ្វើអាក្រក់រហូតដល់ខ្លួនស្លាប់คล้ายទៅជាវិញ្ញាណក៏នៅតែគ្មានឱកាសបានដឹងខុសផងក៏មានបើត្រឹមតែមួយរស់ទេមនុស្សគួររស់នៅឲ្យត្រឹមត្រូវតែបើចង់រស់នៅលឺពីរស់ប្រឹងស្វែងរកអវ័យដែលមិនមែនជារបស់ខ្លួនតាមតង្វើស្មោកគ្រោកក៏មិនអាចធ្វើឲ្យមនុស្សคล้ายទៅជាព្រះឬជាអតិเทพឡើយ មនុស្សគ្រប់គ្នាដឹងថាពេលស្លាប់ទៅសូម្បីតែខ្លួនប្រាណរបស់យើងក៏យកទៅមិនបានផងអញ្ចឹងតើអ្វីបានជាប្រឹងសាងកម្មអាក្រក់ខ្លាំងម្លេះតើយើងអាចប្រើពេលវេលាในជីវិតជាមនុស្សនេះបានល្អតាមរបៀបណាទស្សនវិទូមនេញធ្លាប់និយាយថា ក្នុងលោកនេះមនុស្សទាំងអស់គឺជាបងនិងប្អូនបើមើលពីរង្វង់មកខាងយើងនឹងកំណត់បានថាជាបងនិងប្អូនតែបើមើលពីរង្វង់ទាំងមូលយើងនឹងឃើញថាគ្មានបងគ្មានប្អូនគ្មានមុនគ្មានក្រោយឡើយនឹងគ្មានលើគ្មានក្រោមតลอดតែសោះសក់ស្កូវមានពុកមាត់សស្បែកជ្រួញខ្នងកោងគឺវាពុំបានកំណត់ពីពីភៀបចាស់ឬចាស់ទុំរបស់មនុស្សជាតិឡើយ ទស្សនវិទូប្រឆាំងមនោសញ្ចេតនាសេណិកានិយាយថាគ្មាននរណាម្នាក់អាចបះពើលើចំនួនឆ្នាំដែលយើងបានគន្លងផុតទៅដល់អ្នកបានឡើយត្បិតអ្វីដែលបានគន្លងហួសទៅហើយវាមិនអាចត្រឡប់ថយក្រោយវិញទេពីមួយថ្ងៃទៅមួយថ្ងៃពីមួយឆ្នាំទៅមួយឆ្នាំយើងចេះតែមានពេលវេលារបស់ចំនួនឆ្នាំដែលបានគន្លងផុតទៅតែយើងប្រហែលជាភ្លេចរាប់ចំនួនគំហុសចង្គងការយល់ខុសពីជីវិត នឹងការប្រព្រឹត្តអិតដឹងសតិរបស់ខ្លួនក្នុងការរស់នៅប្រចាំថ្ងៃរបស់ខ្លួនឡើយតើយើងបានប្រើពេលវេលាចុងឆ្នាំដើម្បីពិនិតពិចៃពីជីវិតនេះដែរឬទេខ្ញុំលើកទឹកចិត្តឲ្យប្រើប្រាស់ពេលវេលាពិចារណាសមាធិប្រើសតិដឹងនិងប្រឹងស្វែងយល់ពីជីវិតនេះឲ្យបានមែនទែនត្បិតក្នុងសង្គមបានបកកើតរឿងពងពុកមនុស្សចរានបែបនេះ ត้านនរណាខ្លះដែលចាំបាននូវសម្ដីរបស់អ្នកប្រាជ្ញបារាំងម៉ុងតេសគីយែដែលបានពលថាតម្លៃពិតរបស់ជីវិតវាពុំថាត់លើចំនួនថ្ងៃដែលយើងរស់នៅឡើយប៉ុន្តែវាថាត់នៅលើការដែលយើងចេះប្រាស្រ័យប្រាស្រស់ចំនួនថ្ងៃទាំងនោះឲ្យមានតម្លៃជីវិតពិញលិញមិននិយាយពីចំនួនឆ្នាំដែលយើងរស់នៅទេតែនិយាយពីតម្លៃនៃការរស់នៅខ្ញុំប្រੰងានសិភៅដើម្បីស្វែងរកអតីតភាពស្វែងរកព្រះ តែព្រះមិនមាននៅក្នុងសិពភុតិព្រះគឺសក្តិដីសុចរិតដែលមាននៅក្នុងខ្លួនមនុស្សមនៈមនៈខ្ញុំហ៊ាននិយាយថាអំណាចនៃសក្តិដីសុចរិតដែលមានក្នុងខ្លួនមនុស្សល្អមនៈមនៈគឺមានអធិពលធំជាងព្រះអតិទេពអត្ថបទនេះដកស្រង់ចេញពីសិពភុតិដែលមានចំណងជើងថាប្រតេតិនទស្សនៈ222ថ្ងៃចាប់ពីទំព័រទី68ដល់ទំព័រ